រសួងសុខាភិបាលនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2022បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 ចំនួន4នាក់ខណៈជាសះស្បើយគ្មាននោះទេសូមជម្រាបថាកត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2022កម្ពុជារកឃើញអ្នកឆ្លងកូវីដ -19 សរុបចំនួន 138,007 នាក់អ្នកជាសះស្បើយសរុបចំនួន 134,940 នាក់ស្លាប់សរុប3,056នាក់